ជាទីក្រុមតទៅនេះសូមអញ្ជើញប្រិមិត្តទស្សនិកជនតាមដានទស្សនាសកម្មភាពបាទរបស់កងរាជអាវុធហត្ថរាជធានីភ្នំពេញធ្វើការត្រួតពិនិត្យបច្ចេកទេសយានយន្តនិងពង្រឹងដៃចង្កូតព្រមទាំងការវឹកវើប្រើប្រាស់អាវុធវែងនិងខ្លីក្នុងខែមិថុនាឆ្នាំ2019បាទសូមអញ្ជើញទស្សនាដូចតទៅWe'll be right back.
តាំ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